សកម្មភាពការងារប្រចាំខែសីហាឆ្នាំ2024របស់ថ្នាក់ដឹកនាំក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិអេដាមស៊ីកូសលរដ្ឋលេខាធិការប្រចាំការនៅថ្ងៃទី2ខែសីហាឆ្នាំ2024តាំងនាមអេដាមឧបនាយករដ្ឋមន្ត្រីសុខចិន្តាសុភីអេដាមស៊ីកូសលរដ្ឋលេខាធិការប្រចាំការបានអញ្ជើញគោរពវិញ្ញាណក្ខន្ធសពឧត្តមស្នេហ៍ត្រីស៊ុនផល្លានិងវរៈស្នេហ៍ទូខេងឆាយុទ្ធនៃបញ្ជាការដ្ឋានកងទ័ពជើងអាកាសដែលបានបាត់បង់ជីវិតដោយធ្លាក់ឧទ្ធម្ភាគចៈអំឡុងពេលសកកម្មវឹកវើនហោះហើរកាលពីថ្ងៃទី12ខែកក្កដាឆ្នាំ2024នៅមូលដ្ឋានកងទ័ពជើងអាកាសពោធិ៍ចិនតុងរាជធានីភ្នំពេញនៅថ្ងៃទី5ខែសីហាឆ្នាំ2024តាំងនាមអេដាមឧបនាយករដ្ឋមន្ត្រីសុខចិន្តាសុភីអេដាមស៊ីកុសលរដ្ឋលេខាធិការប្រចាំការបានធ្វើជាអធិបតីដឹកនាំមន្ត្រីរាជការបុគ្គលិកក្រសួងជួបជុំគ្នាទូងស្គរអបអសាទរពិធីបើកការដ្ឋានសាងសង់ព្រែកជីកហ្វូណនដៃជូដែលជាថ្ងៃប្រវត្តិសាស្ត្រដ៏ឧត្តុង្គឧត្តមរបស់ព្រះរាជាណាចក្រកម្ពុជាលោកគឹមទាវអៀតសុភារដ្ឋលេខាធិការនិងជាទីប្រឹក្សាផ្ទាល់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៅថ្ងៃទី2ខែសីហាឆ្នាំ2024លោកគឹមទាវអៀតសុភារដ្ឋលេខាធិការនិងជាទីប្រឹក្សាសម្ដេចធិបតីនាយករដ្ឋមន្ត្រីបានទទួលជួបអៃណោមអូលេសាន់ហ្គាម៉ាន់ឯកអគ្គរដ្ឋទូតអ៊ុយក្រែនប្រចាំកម្ពុជាដែលមាននិវេសនដ្ឋាននៅទីក្រុងហាណូយនៅទីស្ដីការក្រសួងនៅក្នុងជំនួបនេះការពិភាក្សាផ្តោតលើលទ្ធភាពជំរុញកិច្ចសហប្រតិបត្តិការទ្វេភាគីលើវិស័យនានាដែលមានសក្តានុពលតាមរយៈយន្តការទ្វេភាគីនិងក្នុងក្របខ័ណ្ឌពហុភាគីនៅថ្ងៃទី6ខែសីហាឆ្នាំ2024នៅវិទ្យាស្ថានជាតិការទូតនិងទំនាក់ទំនងអន្តរជាតិលោកជំទាវរដ្ឋលេខាធិការបានអញ្ជើញជាអធិបតីថ្លែងក្នុងពិធីបើកវគ្គបណ្តុះបណ្តាលស្តីពីជំនាញបច្ចេកទេសគណនេយ្យក្រៅប្រទេសសម្រាប់គណនេយ្យករចំនួន21រូបដែលត្រូវទទួលបានការតែងតាំងឲ្យទៅបំពេញភារកិច្ចតាមស្ថានតំណាងកម្ពុជាប្រចាំនៅក្រៅប្រទេសអេដាមគង់ភុករដ្ឋលេខាធិការនិងជាឧត្តមមន្ត្រីអាស៊ានរបស់កម្ពុជាអាដាមគង់ភោករដ្ឋលេខាធិការនិងជាឧត្តមមន្ត្រីអាស៊ាននិងជាអេសរាជជនជាន់ខ្ពស់នៃក្រុមការងារជាន់ខ្ពស់សម្រាប់ចក្ខុវិស័យសហគមន៍អាស៊ានក្រោយឆ្នាំ2025របស់កម្ពុជាបានចូលរួមកិច្ចប្រជុំលើកទី16នៃក្រុមការងារជាន់ខ្ពស់សម្រាប់ចក្ខុវិស័យសហគមន៍អាស៊ានក្រោយឆ្នាំ2025ពីថ្ងៃទី31ខែកក្កដាដល់ថ្ងៃទី3ខែសីហាឆ្នាំ2024នៅទីក្រុងម៉ាឡាកាប្រទេសម៉ាឡេស៊ីនៅថ្ងៃទី12ខែសីហាឆ្នាំ2024អៃដាមរដ្ឋលេខាធិការបានអញ្ជើញចូលរួមជាវាគ្មិនកិត្តិយសនៅក្នុងកម្មវិធីសប្តាហ៍អាស៊ានចិនឆ្នាំ2024ក្រោមមូលបទការធ្វើអន្តរកម្មតាមរយៈការសិក្សាពីគ្នាដើម្បីឈ្មោះទៅរកភាពសុខដុមរមនានៅទីក្រុងឆាងជឺខេត្តសានស៊ីប្រទេសចិនដែលរៀបចំឡើងដោយមជ្ឈមណ្ឌលអាស៊ានចិននៅថ្ងៃទី20ខែសីហាឆ្នាំ2024នៅទីក្រុងលួងព្រះបាងប្រទេសឡាវអៃរ៉ាមរដ្ឋលេខាធិការនិងជាឧត្តមមន្ត្រីអាស៊ានបានទទួលជួបលោកអាន់ឌ្រូហារូបឧបការីរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកដើម្បីពិភាក្សាអំពីវិស័យកិច្ចសហប្រតិបត្តិការដែលមានសក្តានុពលក្រោមភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយអាស៊ានសហរដ្ឋអាមេរិកនិងអធិភាពរបស់កម្ពុជាក្នុងឋានៈជាប្រទេសសម្របសម្រួលទំនាក់ទំនងដៃគូសន្តិភាពអាស៊ានសហរដ្ឋអាមេរិកឆ្នាំ 2024-2027នៅថ្ងៃទី21ដល់ថ្ងៃទី22ខែសីហាឆ្នាំ2024អៃដាមរដ្ឋលេខាធិការបានចូលរួមកិច្ចប្រជុំឧត្តមមន្ត្រីអាស៊ានកិច្ចប្រជុំមុនកិច្ចប្រជុំឧត្តមមន្ត្រីអាស៊ានបូក3និងឧត្តមមន្ត្រីនៃកិច្ចប្រជុំកំពូលអាស៊ីបូព៌ានៅទីក្រុងលួងព្រះបាងប្រទេសឡាវ
នៅថ្ងៃទី22ខែសីហាឆ្នាំ2024នៅទីក្រុងលួងព្រះបាងប្រទេសឡាវឯកឧត្តមរដ្ឋលេខាធិការបានជួបជាមួយលោកជំទាវមីឆែលចាន់អនុរដ្ឋមន្ត្រីនិងជាឧត្តមមន្ត្រីអាស៊ានកិច្ចប្រជុំកំពូលអាស៊ីបូព៌ានិងវេទិកាតំបន់អាស៊ានរបស់អូស្ត្រាលីដោយបានពិភាក្សាអំពីវិស័យកិច្ចសហប្រតិបត្តិការដែលមានសក្តានុពលក្រោមទំនាក់ទំនងដៃគូសន្តិភាពអាស៊ានអូស្ត្រាលីព្រមទាំងការរីកចម្រើនជាវិជ្ជមាននៃកិច្ចសហប្រតិបត្តិការទ្វេភាគីរវាងកម្ពុជានិងអូស្ត្រាលីជាពិសេសលើໄອອົບຮົມឯកឧត្តមជុំសុនរីរដ្ឋលេខាធិការនៅថ្ងៃទី6ខែសីហាឆ្នាំ2024ឯកឧត្តមជុំសុនរីរដ្ឋលេខាធិការបានទទួលជួបពិភាក្សាការងារជាមួយឯកឧត្តមមូហាម៉េតអាស៊ីតសាអ៊ីតហ្សាហ្វីអាល់អាជីឯកអគ្គរដ្ឋទូតនៃរដ្ឋគុយវ៉ែតប្រចាំកម្ពុជាឯកឧត្តមរដ្ឋលេខាធិការនិងឯកឧត្តមឯកអគ្គរដ្ឋទូតបានសម្ដែងការពេញចិត្តចំពោះការវិវត្តនៃកិច្ចសហប្រតិបត្តិការទាំងក្នុងក្របខ័ណ្ឌទ្វេភាគីនិងពហុភាគីនិងបានពិភាក្សាអំពីលទ្ធភាពក្នុងការរៀបចំកិច្ចពិគ្រោះយោបល់ទ្វេភាគីបន្ទាប់រវាងក្រសួងការបរទេសទាំងពីរនៅឆ្នាំក្រោយដើម្បីរិះរកមធ្យោបាយនិងវិធីសាស្ត្រក្នុងការពង្រីកបន្ថែមនៅកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរនៅថ្ងៃទី12ខែសីហាឆ្នាំ2024ឯកឧត្តមរដ្ឋលេខាធិការនិងលោកស្រីអាលិចស៊ីថលអនុប្រធានបេសកកម្មស្ដីទីនិងជាទីប្រឹក្សានយោបាយនិងសេដ្ឋកិច្ចនៃស្ថានទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាបានជួបពិភាក្សាគ្នាអំពីការជំរុញទំនាក់ទំនងមិត្តភាពនិងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរលោកជំទាវយិនទៀងពុទ្ធិរស្មីរដ្ឋលេខាធិការនៅថ្ងៃទី17ខែសីហាឆ្នាំ2024លោកជំទាវយិនទៀងពុទ្ធិរស្មីរដ្ឋលេខាធិការតំណាងរបស់ឯកឧត្តមអឧបនាយករដ្ឋមន្ត្រីសុខចន្ទសុភាបានចូលរួមកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសនៃកិច្ចប្រជុំកំពូលលើកទី3នៃសម្លេងបណ្ដាប្រទេសខាងត្បូងតាមប្រព័ន្ធនិម្មិតកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសនេះផ្ដោតលើមូលបទការធ្វើផែនការគំរូពិសេសមួយសម្រាប់បណ្ដាប្រទេសខាងត្បូងត្រូវបានរៀបចំឡើងក្រោមអធិបតេយ្យភាពរបស់ឯកឧត្តមសុប្រមាណយ៉ាំចៃសង្ការរដ្ឋមន្ត្រីការបរទេសនៃសាធារណរដ្ឋឥណ្ឌានិងមានការចូលរួមពីរដ្ឋមន្ត្រីការបរទេសចំនួន16មកពីបណ្ដាប្រទេសខាងត្បូងឯកឧត្តមខួនផុនរតនៈរដ្ឋលេខាធិការនៅថ្ងៃទី14ខែសីហាឆ្នាំ2024ឯកឧត្តមខូនផុនរតនៈរដ្ឋលេខាធិការបានអនុញ្ញាតជូនឯកឧត្តមមូហាម៉េតអ៊ីស្ម៉ាអ៊ីលអាដាវីឯកអគ្គរដ្ឋទូតវិសាមញ្ញនឹងពេញសមត្ថភាពនៃព្រះរាជាណាចក្រអារ៉ាប៊ីសាអូឌីតប្រចាំកម្ពុជាដែលមាននិវេសនដ្ឋាននៅទីក្រុងហាណូយចូលជួបសំណែងការគូសមនិងពិភាក្សាការងារនៅទីស្តីការក្រសួងភាគីទាំងពីរបានពិភាក្សាគ្នាលើបញ្ហាផ្សេងៗក្នុងគោលបំណងស្វែងរកមធ្យោបាយនិងវិធីសាស្ត្រក្នុងការពង្រឹងបន្ថែមទៀតនៃកិច្ចសហប្រតិបត្តិការទ្វេភាគីនិងពហុភាគីរវាងព្រះរាជាណាចក្រទាំងពីរនៅថ្ងៃទី15ខែសីហាឆ្នាំ2024ឯកឧត្តមរដ្ឋលេខាធិការបានទទួលជួបលោកជំទាវអ៊ូលគូកូកេហ្វេឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃសាធារណរដ្ឋទូគីប្រចាំកម្ពុជានៅទីស្តីការក្រសួងដែលក្នុងឱកាសនោះភាគីទាំងពីរបានពិភាក្សាលើការពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការក្នុងវិស័យសំខាន់ៗដូចជាអប់រំកសិកម្មធម្មពលអាកាសចរស៊ីវិលនិងបរិស្ថានព្រមទាំងកិច្ចសហប្រតិបត្តិការពហុភាគីផងដែរឯកឧត្តមកាន់ភារិតរដ្ឋលេខាធិការនៅថ្ងៃទី20ខែសីហាឆ្នាំ2024ឯកឧត្តមកាន់ភារិតរដ្ឋលេខាធិការបានទទួលជួបពិភាក្សាការងារជាមួយលោកស្រីព្រីដេតកូឈីយ៉ាអនុប្រធានបេសកកម្មនៃស្ថានទូតអូស្ត្រាលីប្រចាំកម្ពុជាដោយក្នុងឱកាសនោះភាគីទាំងពីរបានពិភាក្សាអំពីការគាំទ្របែកភាពគ្នាទៅវិញទៅមកសម្រាប់ដំណែងនានានៅក្នុងអង្គការអន្តរជាតិព្រមទាំងបានផ្លាស់ប្តូរព័ត៌មានពាក់
ពាន់នឹងវេទិកាទីភ្នាក់ងារអវកាសក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកដែលនឹងប្រព្រឹត្តទៅនៅខែវិច្ឆិកាខាងមុខនេះនៅទីក្រុងផឺតភីគីទាំងពីរក៏បានឯកភាពបន្តពង្រឹងកិច្ចសហប្រតិបត្តិការទ្វីភីគីនិងពហុភីគីរវាងកម្ពុជានិងអូស្ត្រាលីផងដែរនៅថ្ងៃទី26ខែសីហាឆ្នាំ2024អាយរ៉ាមរដ្ឋលេខាធិការបានទទួលជួបសំណែងការគួសមនិងពិភាក្សាការងារជាមួយលោកសេងសុខាតំណាងរបស់អង្គការ Interview Network ប្រចាំកម្ពុជានៅទីស្តីការក្រសួងដោយភាគីទាំងពីរបានផ្លាស់ប្តូរយោបល់ផ្តោតសំខាន់លើការលើកកម្ពស់គណនេយ្យភាពសង្គមការបណ្តុះបណ្តាលជំនាញប្រព័ន្ធផ្សព្វផ្សាយសន្តិសុខ Digital និងកម្មវិធីជំនួយសុខភាពផ្លូវចិត្តសម្រាប់យុវជនយុវនារីនិងនិស្សិតអារ៉ាមមីសកំហេងរដ្ឋលេខាធិការនៅថ្ងៃទី8ខែសីហាឆ្នាំ2024អារ៉ាមមីសកំហេងរដ្ឋលេខាធិការនឹងជាឧត្តមមន្ត្រីទទួលបន្ទុកកិច្ចសហប្រតិបត្តិការមេគង្គបានអញ្ជើញចូលរួមកិច្ចប្រជុំឧត្តមមន្ត្រីនៃកិច្ចសហប្រតិបត្តិការមេគង្គឡានឆាងលើកទី11ដែលរៀបចំឡើងដោយសហប្រធានចិននិងថៃតាមប្រព័ន្ធវីដេអូដើម្បីពិភាក្សាអំពីការត្រៀមរៀបចំកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីការបរទេសមេគង្គឡានឆាងលើកទី9នៅថ្ងៃទី16ខែសីហាឆ្នាំ2024នៅខេត្តឈៀងマイប្រទេសថៃលោកជំទាវខៀវសុផានីរដ្ឋលេខាធិការនៅថ្ងៃទី12ខែសីហាឆ្នាំ2024លោកជំទាវខៀវសុផានីរដ្ឋលេខាធិការបានដឹកនាំគណៈប្រតិភូក្រសួងអញ្ជើញចូលរួមកិច្ចប្រជុំស្តីពីគម្រោងផែនការថវិកាឆ្នាំ2025របស់ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិជាមួយថ្នាក់ដឹកនាំក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុហើយគម្រោងផែនការថវិកាឆ្នាំ2025នេះទទួលបានការគាំទ្រពីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដែលការគាំទ្រនេះគឺជាកម្លាំងចលករក្នុងការបន្តពង្រឹងការអនុវត្តនយោបាយការបរទេសឯករាជ្យផ្អែកលើច្បាប់និងកសាងមិត្តភាពនិងកិច្ចសហប្រតិបត្តិការប្រសើរជាមួយប្រទេសទាំងអស់លើសកលលោកនិងអង្គការអន្តរជាតិនានានៅថ្ងៃទី15ខែសីហាឆ្នាំ2024លោកជំទាវរដ្ឋលេខាធិការបានចូលរួមដឹកនាំកិច្ចប្រជុំជាមួយក្រសួងមុខងារសាធារណៈដើម្បីពិភាក្សាលើរបាយការណ៍ស្តីពីការពិនិត្យឡើងវិញនិងវិភាគមុខងារនិងរចនាសម្ព័ន្ធរបស់ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិស្របតាមសេចក្តីណែនាំរបស់រាជរដ្ឋាភិបាលក្រសួងមុខងារសាធារណៈបានវាយតម្លៃខ្ពស់ចំពោះរបាយការណ៍របស់ក្រសួងការបរទេសដែលមានលក្ខណៈពេញលេញគ្រប់ជ្រុងជ្រោយព្រមទាំងទទួលយកនូវសំណូមពររបស់ក្រសួងនិងឯកភាពបន្តផ្ដល់ការគ្រប់គ្រងនិងកិច្ចសហការយ៉ាងជិតស្និទ្ធជាមួយក្រសួងសម្ដៅបង្កើនប្រសិទ្ធភាពនិងប្រសិទ្ធផលការងាររបស់ក្រសួងបន្ថែមទៀតនៅថ្ងៃទី27ខែសីហាឆ្នាំ2024លោកជំទាវរដ្ឋលេខាធិការបានអញ្ជើញចូលរួមជាអធិបតីនៅក្នុងពិធីបិទវគ្គបណ្ដុះបណ្ដាលស្តីពីជំនាញបច្ចេកទេសគណនេយ្យក្រៅប្រទេសនៅវិទ្យាស្ថានជាតិការទូតនិងតំណាក់តំណងអន្តរជាតិសម្រាប់គណនេយ្យករចំនួន21រូបដែលត្រូវបានតែងតាំងឲ្យទៅបំពេញភារកិច្ចនៅតាមស្ថានតំណាងនៃព្រះរាជាណាចក្រកម្ពុជានៅបរទេសអាយដាំប្រាក់ងួនហុងរដ្ឋលេខាធិការនៅថ្ងៃទី14ខែសីហាឆ្នាំ2024អាយរ៉ាមប្រាក់ងួនហុងរដ្ឋលេខាធិការបានអនុញ្ញាតឲ្យលោកស្រីព្រេដេតកូលីយ៉ាអនុប្រធានបេសកកម្មថ្មីនៃស្ថានទូតអូស្ត្រាលីចូលជួបសំណែងការគួសមនៅទីស្តីការក្រសួងដោយបានពិភាក្សាអំពីមធ្យោបាយនានាដើម្បីជំរុញបន្ថែមទៀតនៅកិច្ចសហប្រតិបត្តិការទ្វេភាគីក្នុងវិស័យសំខាន់ៗរួមមានពាណិជ្ជកម្មវិនិយោគនិងទេសចរអាយរ៉ាមអង្គរចនារដ្ឋលេខាធិការ
នៅថ្ងៃទី20ខែសីហាឆ្នាំ2024អៃដាមអង្គរចនារដ្ឋលេខាធិការបានធ្វើជាសហប្រធានជាមួយលោកមីសានូហ៊ីដាយ៉ាត់ប្រធាននាយកដ្ឋានកិច្ចការអាស៊ីអាគ្នេយ៍នៃអគ្គនាយកដ្ឋានកិច្ចការអាស៊ីប៉ាស៊ីហ្វិកនិងអាហ្វ្រិកនៃក្រសួងការបរទេសនៃសាធារណរដ្ឋឥណ្ឌូនេស៊ីកិច្ចប្រជុំឧត្តមមន្ត្រីកម្ពុជាឥណ្ឌូនេស៊ីដើម្បីត្រៀមរៀបចំកិច្ចប្រជុំលើកទី5នៃគណៈកម្មការចម្រុះសម្រាប់កិច្ចសហប្រតិបត្តិការទ្វេភាគី JCBC កម្ពុជាឥណ្ឌូនេស៊ីនៅទីស្តីការក្រសួងនៅថ្ងៃទី27ខែសីហាឆ្នាំ2024អាយរ៉មរដ្ឋលេខាធិការនិងលោកជំទាវម៉ាធៀសាភីឡាហ្សារ៉ូអនុរដ្ឋលេខាធិការក្រសួងការបរទេសហ្វីលីពីនបានធ្វើជាសហប្រធានដឹកនាំកិច្ចប្រជុំឧត្តមមន្ត្រីនៃគណៈកម្មការចម្រុះសម្រាប់កិច្ចសហប្រតិបត្តិការទ្វេភាគីរវាងកម្ពុជាហ្វីលីពីនលើកទី4នៅរដ្ឋធានីម៉ានីលាសាធារណរដ្ឋហ្វីលីពីនអាយរ៉មលីមប៊ុនហុករដ្ឋលេខាធិការនៅថ្ងៃទី23ខែសីហាឆ្នាំ2024អាយដាមលីមប៊ុនហុករដ្ឋលេខាធិការបានទទួលជួបពិភាក្សាការងារជាមួយលោកគីលូមេលេហ្គោនាយកអង្គការ Front Volunteer នៅទីស្តីការក្រសួងដោយបានផ្តោតលើបេសកកម្មនិងសកម្មភាពរបស់អង្គការនេះនៅកម្ពុជាក៏ដូចជាអ្នកស្ម័គ្រចិត្តកម្ពុជានៅប្រទេសបារាំងលោកជំទាវរដ្ឋម៉ានីអនុរដ្ឋលេខាធិការនៅថ្ងៃទី20ខែសីហាឆ្នាំ2024លោកជំទាវរដ្ឋម៉ានីអនុរដ្ឋលេខាធិការបានដឹកនាំគណៈប្រតិភូកម្ពុជាអញ្ជើញចូលរួមវេទិកាធុរកិច្ចមេគង្គសាធារណរដ្ឋកូរ៉េលើកទី12នៅទីក្រុងវៀងចន្ទប្រទេសឡាវវេទិកានេះត្រូវបានសហការរៀបចំដោយក្រសួងការបរទេសសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវនិងសាធារណរដ្ឋកូរ៉េក្នុងគោលបំណងបន្តរក្សាភាពជាដៃគូរវាងរដ្ឋាភិបាលនិងវិស័យឯកជនឲ្យកាន់តែល្អប្រសើរដែលនឹងផ្តល់ឱកាសដល់សហគ្រាសធុនតូចនិងមធ្យមនៃបណ្ដាប្រទេសមេគង្គនិងសាធារណរដ្ឋកូរ៉េក្នុងការតភ្ជាប់ទំនាក់ទំនងស្វែងរកដៃគូដែលមានសក្តានុពលសម្រាប់ពង្រីកមុខជំនួញនៅក្នុងកិច្ចពិភាក្សានេះក៏មានវិលខ្មិនកម្ពុជាមកពីក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍បានផ្តល់បទឧទិសនាមអំពីស្ថានភាពបច្ចុប្បន្ននៃសហគ្រាសធុនតូចនិងមធ្យមនៅកម្ពុជាអាយដាមកែសុវណ្ណអនុរដ្ឋលេខាធិការនៅថ្ងៃទី2ខែសីហាឆ្នាំ2024អាយដាមកែសុវណ្ណអនុរដ្ឋលេខាធិការបានទទួលជួបលោកស្រីសារ៉ាមីងការ៉ាទីប្រឹក្សាពិសេសទទួលបន្ទុកសិទ្ធិជនមានពិការភាពអន្តរជាតិនៃការិយាល័យប្រជាធិបតេយ្យសិទ្ធិមនុស្សនិងការងារនៃក្រសួងការបរទេសសហរដ្ឋអាមេរិកនៅទីស្តីការក្រសួងនៅក្នុងឱកាសនោះអាយដាមអនុរដ្ឋលេខាធិការបានគូបញ្ជាក់ពីវឌ្ឍនភាពសំខាន់ៗរបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងការលើកកម្ពស់សិទ្ធិជនមានពិការភាពនៅព្រះរាជាណាចក្រកម្ពុជាមានជាអាទវឌ្ឍនភាពអំពីការអនុវត្តច្បាប់ជាតិស្តីពីជនមានពិការភាពនិងអនុសញ្ញាអន្តរជាតិស្តីពីសិទ្ធិជនមានពិការភាពនៅថ្ងៃទី8ខែសីហាឆ្នាំ2024អាយដាមអនុរដ្ឋលេខាធិការបានទទួលជួបអាយដាមពូឌិន Principal Deputy Assistant Secretary of State for Armed Control, Deterrence and Stability នៃក្រសួងការបរទេសសហរដ្ឋអាមេរិកនៅទីស្តីការក្រសួងភាគីទាំងពីរបានពិភាក្សាបញ្ហាមួយចំនួនពាក់ព័ន្ធនឹងការរីកសាយភាយអាវុធនុយក្លេអ៊ែរការគ្រប់គ្រងអាវុធនិងបច្ចេកវិទ្យាបញ្ញាសិប្បនិម្មិតក្នុងវិស័យយោធានិងអាវុធគីមីដែលផ្អែកលើទស្សនៈចូលរួមចំណែកដល់សន្តិភាពនិងសន្តិសុខក្នុងតំបន់និងអន្តរជាតិ
នៅថ្ងៃទី26ខែសីហាឆ្នាំ2024អៃដាំអនុរដ្ឋលេខាធិការបានទទួលជួបលោកវូហ្គាស៊ូឡៃម៉ាណូវប្រធានក្រុមប្រឹក្សានៃទីភ្នាក់ងារសកម្មភាពមីននៃសាធារណរដ្ឋអាហ្សែបៃចង់នៅទីស្តីការក្រសួងដើម្បីពិភាក្សាអំពីការលើកកម្ពស់កិច្ចសហប្រតិបត្តិការលើវិស័យសកម្មភាពមីនមនុស្សធម៌និងជំរុញការយល់ដឹងនិងកិច្ចសហការឲ្យកាន់តែស៊ីជម្រៅសម្រាប់កិច្ចខិតខំប្រឹងប្រែងទៅវិញទៅមកដើម្បីកាត់បន្ថយផលប៉ះពាល់ដោយសារមីននិងសំណល់ជាតិផ្ទុះពីសង្គ្រាមអៃដាំសោមវិសាលអនុរដ្ឋលេខាធិការនៅថ្ងៃទី8ខែសីហាឆ្នាំ2024អៃដាំសោមវិសាលអនុរដ្ឋលេខាធិការបានទទួលជួបលោកណាហ្គាសេកិនស៊ូកេអគ្គរដ្ឋទូតនិងជាអនុប្រធានបេសកកម្មនៃស្ថានទូតជប៉ុនប្រចាំកម្ពុជានៅទីស្តីការក្រសួងដើម្បីពិភាក្សាអំពីការពង្រឹងភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយរវាងកម្ពុជាជប៉ុនបន្ថែមទៀតលោកជំទាវផែនសាវនីអនុរដ្ឋលេខាធិការនៅថ្ងៃទី16ខែសីហាឆ្នាំ2024លោកជំទាវផែនសាវនីអនុរដ្ឋលេខាធិការបានជួបពិភាក្សាការងារជាមួយលោកស្រីប្រេដិតកូលីយ៉ាអនុប្រធានបេសកកម្មនៃស្ថានទូតអូស្ត្រាលីប្រចាំកម្ពុជានៅទីស្តីការក្រសួងដោយបានពិភាក្សាពីកិច្ចសហប្រតិបត្តិការពហុភាគីនិងផ្លាស់ប្តូរយោបល់គ្នាទៅវិញទៅមកលើបញ្ហាអន្តរជាតិដែលជាផលប្រយោជន៍រួម។